ដើម្បីឲ្យជីវិតរីកចម្រើនបងប្អូនត្រូវតែមានដើមទុនពីរដើមទុនទី1នោះគឺដើមទុនសង្គមទី2គឺជំនាញជីវិតតើបងប្អូនធ្លាប់ឮថាតើអ្វីគឺជាដើមទុនសង្គមដែរឬទេហើយអ្វីបានជាដើមទុនសង្គមវាសំខាន់សម្រាប់បុគ្គលម្នាក់ៗឬក៏បុគ្គលដែលចង់ឲ្យជីវិតខ្លួនឯងរីកចម្រើនមានគំរូបុគ្គលជោគជ័យឬក៏អ្នកជោគជ័យនៅក្នុងសង្គមជាច្រើនដែលគេព្យាយាមកសាងដើមទុនសង្គមរបស់ពួកគេដើមទុនសង្គមយើងអាចនិយាយបានថាវាជា personal branding ឬក៏យើងអាចនិយាយបានថាវាជាកិត្តិនាមតខ្លួនរបស់ពួកគេដើម្បីឲ្យយើងមានដើមទុនសង្គមទី1យើងត្រូវតែធ្វើខ្លួនគឺជាមនុស្សដែលគេត្រូវការអាចពឹងពាក់បានគឺជាមនុស្សដែលគេអាចទុកចិត្តបានគឺជាមនុស្សដែលមានជំនាញច្បាស់លាស់ហើយមានកិត្តិនាមនៅក្នុងសង្គមទៅតាមឋានានុក្រមនៃចំណេះជំនាញហើយនិងបទពិសោធន៍របស់បងប្អូនបើសិនបើបងប្អូនជាអ្នករស់ស៊ីជាអាជីវករឬក៏ជាអ្នកធ្វើកិច្ចការនៅក្នុងក្រុមហ៊ុនណាមួយដើមទុនសង្គមរបស់បងប្អូនគឺជាចំណែកមួយជួយជំរុញឲ្យបងប្អូនឆាប់ទទួលបាននៅការលក់ដាច់ដើមទុនសង្គមរបស់បងប្អូនគឺជំរុញឲ្យបងប្អូនឆាប់ទទួលបាននៅការងារជាច្រើនភាពមានញឹកដែលទទួលបានពីអតិថិជនរបស់បងប្អូនបើសិនបងប្អូនជាអ្នកនយោបាយឬក៏ជាបុគ្គលនៅក្នុងសង្គមផ្សេងៗដែលមានតំណែងតួនាទីរបស់បងប្អូនដើមទុនរបស់បងប្អូនគឺកិត្តិយសនិងកិត្តិនាមនិងគុណតម្លៃរបស់បងប្អូនដែលធ្វើឲ្យមានការគាំទ្រពីមហាជនផ្សេងៗតាមរយៈកិត្តិនាមនិងគុណតម្លៃរបស់បងប្អូនហើយនេះដើម្បីកសាងដើមទុនសង្គមទៅតាមអ្វីដែលជាផ្នែកនៃជីវិតរបស់បងប្អូនបងប្អូនត្រូវទី1បងប្អូនត្រូវតែដឹងអំពីគុណតម្លៃរបស់ខ្លួនឯងហើយយកគុណតម្លៃរបស់ខ្លួនឯងបង្ហាញទៅកាន់សង្គមតាមរយៈជាការជួយសង្គមពិតប្រាកដដោយមានគុណធម៌សច្ចភាពហើយនឹងសុចរិតបងប្អូនត្រូវតែធ្វើជាមនុស្សដែលគេអាចជឿទុកចិត្តបានអាចពឹងពាក់បានបងប្អូនត្រូវតែជាមនុស្សឬក៏បុគ្គលចែករំលែកពិតប្រាកដនៅក្នុងសង្គមមានគុណធម៌ចង់ជួយសង្គមពិតប្រាកដចំណុចទាំងអស់នេះគឺជាចំណុចក្នុងការកសាងនៃដើមទុនសង្គមឬក៏កិត្តិនាមតខ្លួនឬក៏ personal branding តើហេតុអ្វីបានវាសំខាន់សម្រាប់ដំណើរជីវិតរបស់បុគ្គលម្នាក់ម្នាក់ក្នុងផ្លូវសុចរិតដើមទុនសង្គមគឺជាផ្នែកដ៏ល្អបំផុតដែលជួយឲ្យជីវិតរបស់បងប្អូនរីកចម្រើនមិនថាជីវិតតខ្លួនជីវិតអាជីវកម្មឬក៏ជីវិតនៅក្នុងឋានៈយសៈទុននីតិរបស់បងប្អូនដែលជាផ្នែកណាមួយនៅក្នុងដំណើរនៃកិច្ចការរបស់បងប្អូនហើយនេះបងប្អូនត្រូវតែព្យាយាមការកសាងនៃដើមទុនសង្គមរបស់បងប្អូនចំណុចទី2គឺការកសាងនៅជំនាញជីវិតវាជាចំណុចចាប់ផ្ដើមនៃភាពរីកចម្រើនរបស់បុគ្គលម្នាក់ម្នាក់មុននឹងការកសាងទៅរកនៅភាពរីកចម្រើនគណៈជំនាញផ្សេងៗដើម្បីឲ្យជីវិតបងប្អូនមានភាពល្អប្រសើរបងប្អូនត្រូវតែស្គាល់អំពីគៀបចាប់ផ្ដើមរបស់បងប្អូនគឺតាមរយៈការកសាងជំនាញជីវិតជំនាញជីវិតគឺរាប់តាំងពីការសិក្សារៀនសូត្ររបស់បងប្អូនតាំងពីតូចរហូតដល់បងប្អូនរៀនចប់នៅថ្នាក់មហាវិទ្យាល័យជាដើមបូកផ្សំជាមួយនឹងទេពកោសល្យរបស់បងប្អូនចំណង់ចំណូលចិត្តរបស់បងប្អូនដែលបងប្អូនចង់ចាត់ជំនាញអ្វីហើយជំនាញនោះវាអាចប្រែក្លាយអត្ថប្រយោជន៍បងប្អូនក្នុងការកសាងទំនាក់ទំនងរកចំណូលហើយនឹងក៏កសាងទំនាក់ទំនងកិត្តិនាមរបស់បងប្អូនផងដែរហើយបងប្អូនអាចសន្សំវាឲ្យខ្លាយទៅជាដើមទុនសង្គមតាមរយៈជំនាញជីវិតនេះឯងហើយនេះមិនថាបងប្អូននៅក្នុងកម្រិតណានោះទេបើសិនជាបងប្អូនចង់រីកចម្រើនឬក៏បងប្អូនដែលកំពុងមានជំនាញខ្លះហើយបងប្អូនត្រូវតែអភិវឌ្ឍជំនាញបងប្អូនបន្ថែមទៀតបងប្អូនអាចរៀនកលេចមើលពីនិន្នាការនៃសង្គមទូទៅអាចកលេចមើលពីសង្គមជាក់ស្ដែងតើយើងគួរតែចាប់យកជំនាញជីវិតមួយណាដើម្បីកសាងភាពរីកចម្រើននៅក្នុងដំណើរជីវិតរបស់បងប្អូនបន្ទាប់ពីបងប្អូនអាចកសាងនៅជំនាញណាមួយដែលច្បាស់លាស់ហើយបងប្អូនអាចព្យាយាមកសាងនៅដើមទុនសង្គមរបស់បងប្អូនប្រដាប្រដារហូតដល់បងប្អូនក្លាយទៅជាបុគ្គលម្នាក់ដែលមានកិត្តិនាមនៅក្នុងសង្គមហើយមានភាពសច្ចធម៌និងសុចរិតប្រកបពេលនោះបងប្អូនអាចមានការគ្រប់គ្រងផ្សេងៗបងប្អូនទោះបីជាបងប្អូនមានអាជីវកម្មក៏មានការគ្រប់គ្រងទោះបីជាបងប្អូនជាអ្នកដែលធ្វើកិច្ចការផ្សេងៗក៏គោមានមហាជនគ្រប់គ្រងបងប្អូនដែរហើយនេះជំនាញជីវិតចំណុចសំខាន់នៅក្នុងជំនាញជីវិតហើយនឹងដើមទុនជីវិតគឺបងប្អូនត្រូវតែរកគុណតម្លៃខ្លួនឯងទៅមុនទេពកោសល
ហើយអ្វីដែលមានប្រយោជន៍ទៅកាន់សង្គមហើយនឹងការចែករំលែកបបកតទៅកាន់សង្គមជាមួយវីដេអូនេះខ្ញុំចង់បដោត2ចំណុចសំខាន់ទៅកាន់បងប្អូនគឺដំទុនសង្គមហើយនឹងជំនាញជីវិតប្រសិនបើបងប្អូនចង់ដឹងអំពីចំណុចពីរនេះបន្ថែមទៀតនៅក្នុងវីដេអូបន្ទាប់ខ្ញុំនឹងចែករំលែកមួយមួយ specific ទៅកាន់បងប្អូននៅក្នុងវីដេអូបន្តទៀតសូមអរគុណ